បាទជម្រាបសួរបងប្អូនសាសនាសាទាំងអស់បាទស្វាគមន៍ជាថ្មីមកកាន់ Channel បង្រៀនគណិតវិទ្យានិងវិទ្យាសាស្ត្រនៅលើបណ្ដាញសង្គម YouTube បាទនៅតាមរយៈ Channel Mass បាទសុខសប្បាយទេបងប្អូនបាទជួបជាមួយនៅលោកគ្រូទៀតហើយបាទអញ្ចឹងជួបជាមួយលោកគ្រូថ្ងៃនេះគឺយើងរៀនអំពីចម្ពោះទី1តេម៉ូឌីណាមិកហើយចម្ពោះទី1តេម៉ូឌីណាមិកមេរៀនទី2ច្បាប់ទី1តេម៉ូឌីណាមិកភាគ4ណាមកដល់ម៉ោងនេះគឺយើងចូលដល់ម៉ោងទី4នៃមេរៀនទី2របស់យើងហើយបាទ3ម៉ោងកន្លងផុតទៅតើបងប្អូនយល់បានទេបាទតើបងប្អូនមានបញ្ហាអីទេអាចខមមិនចូលលោកគ្រូបានគ្រប់ណាគ្រប់បញ្ហាឲ្យតែតាក់ទងនឹងការរៀនណាបាទឥឡូវនេះជួបជាមួយនឹងលោកគ្រូទៀតហើយនៅម៉ោងទី4បាទម៉ោងទី4ថ្ងៃនេះគឺយើងសិក្សាអំពីចំណុចលេខ4គឺធម្មពលក្នុងនៃឧស្ម័នបាទអ្វីទៅជាធម្មពលក្នុងនៃឧស្ម័នបាទធម្មពលក្នុងនៃឧស្ម័នបរិសុទ្ធគឺជាធម្មពលស៊ីនេតិកសរុបរបស់ម៉ូលេគុលនៃឧស្ម័ននោះបាទចឹងកាលណាគេនិយាយពីធម្មពលក្នុងគឺជាធម្មពលស៊ីនេតិកសរុបបាទធម្មពលក្នុង n មូលនៃឧស្ម័នបរិសុទ្ធម៉ូណូអាតូមអុយស្មើជាមួយនឹង3ភាគ2 n r t បាទនេះគឺជារូបមន្តធម្មពលក្នុងណាគឺអុយស្មើ3ភាគ2 n r t ដែលអុយរបស់យើងគឺជាធម្មពលក្នុងហើយពាក្យថាធម្មពលគឺមានខ្នាតគិតជាជូលបាទអន្តូចនេះគឺជាចំនួនម៉ូលចំនួនម៉ូលមានខ្នាតគិតជាម៉ូលហើយតេធំនេះគឺជាសីតុណ្ហភាពរបស់ឧស្ម័នសីតុណ្ហភាពរបស់យើងគឺមានខ្នាតគិតជាកាវិនអែគឺជាថេសកលនៃឧស្ម័នអែរបស់យើងគឺមានតម្លៃស្មើ 8.31 ជូលក្នុងម៉ូលកាវិនបាទអញ្ចឹងសម្រាប់ថ្ងៃនេះដែរយើងបានរូបមន្តមួយទៀតហើយគឺធម្មពលក្នុងនៃឧស្ម័នអុយស្មើ3ភាគ2 n r n r t បាទនេះជារូបមន្តធម្មពលក្នុងបាទឥឡូវនេះបន្ទាប់ពីស្គាល់ធម្មពលក្នុងហើយយើងស្គាល់បំរែបំរួលធម្មពលក្នុងម្ដងកាលណានិយាយពីធម្មពលក្នុងយើងតាំងដល់ស្អី u ណា u ឬក៏អុយបាទអញ្ចឹងបើយើងនិយាយពីបំរែបំរួលពាក្យថាបំរែបំរួលគឺដេតាហើយធម្មពលក្នុងគឺ u អញ្ចឹងបំរែបំរួលធម្មពលក្នុងគឺដេតា u ណាបាទនេះជារូបមន្តវាអញ្ចឹងបំរែបំរួលធម្មពលក្នុង n មូលនៃឧស្ម័នបរិសុទ្ធម៉ូណូអាតូមដេតាអុយស្មើ3ភាគ2 n a ដេតា t ណាបើ u ស្មើ3ភាគ2 n r t ហើយបើ data u គឺស្មើ3ភាគ2 n r data t ណាអានេះមាន data អានេះមាន data ដូចគ្នាហើយ data t អាចស្មើជាមួយនឹង tf dot te ដែល data u គឺជាបំរែបំរួលធម្មពលក្នុងនៃឧស្ម័នម៉ូណូអាតូមមានខ្នាតគិតជាជូល tf គឺជាសីតុណ្ហភាពស្រាច់មានខ្នាតគិតជាកែវិនហើយ te គឺជាសីតុណ្ហភាពដើមមានខ្នាតគិតជាកែវិនដូចគ្នាបាទបាទថ្ងៃនេះគឺយើងបានរូបមន្ត2ទៀតហើយគឺ data u ស្មើ3ភាគ2 n r data t គ
គឺជារូបមន្តធម្មបំរែបំរួលធម្មពលក្នុងរបស់អ៊ូស្មានបរិសុទ្ធម៉ូណូអាតូមបានរូបសូមបញ្ជាក់សារថ្មីណារូបមន្តនេះប្រើបានតែអ៊ូស្មានបរិសុទ្ធយើងជាអ៊ូស្មានម៉ូណូអាតូមណាបាទអឺសូមបញ្ជាក់កន្លែងនេះបន្តិចដាតាអុយរបស់យើងគឺស្មើ3ភាគ2 NR ដាតាទេបើសិនជាលំនាំយើងគឺជាលំនាំ isotherm ដាតាទេស្មើ0អញ្ចឹងនាំឲ្យដាតាអុយស្មើ0អញ្ចឹងបងប្អូនចាំលំនាំ isotherm គឺបំ data អុយវាស្មើ0ណាបាទបន្ទាប់ពីបានមេរៀនហើយយើងអនុវត្តលំហាត់តោះបាទយើងអនុវត្តលំហាត់បាទលំហាត់អនុវត្តលេខ1អូស្មានបរិសុទ្ធម៉ូណូអាតូម1មូលមានសីតុណ្ហភាព200កែវិនក៏គេឲ្យយើងគណនាធម្មពលក្នុងនៃអូស្មានខគណនាបំរែបំរួលធម្មពលក្នុងពេលអ៊ូស្មានកើនសីតុណ្ហភាពដល់800បានអញ្ចឹងលំហាត់នេះគេសួររក2ណាដំបូងគេសួររកធម្មពលក្នុងគឺមានន័យថារកអុយបានអញ្ចឹងដើម្បីគណនារកអុយយើងដឹងថាអុយស្មើ3ភាគ2 n r t បានសម្រាប់អ៊ូស្មានរបស់យើងគឺ1មូលអញ្ចឹង n ស្គាល់ n ស្មើ1មូលហើយ t ស្មើ200អញ្ចឹងយើងអាចរកធម្មពលក្នុងបានហើយណាតោះចំឡើយគណនាធម្មពលក្នុងបាទអញ្ចឹងដើម្បីគណនារកធម្មពលក្នុងគឺរកអុយអុយស្មើ3ភាគ2 n r t ប៉ុន្តែ n របស់យើងគឺជាចំនួនមូលស្មើ1មូល t របស់យើងគឺស្មើ200កែវិនអញ្ចឹងនាំមកយើងបានដល់តា n មកយើងបានធម្មពលក្នុងអុយរបស់យើងគឺស្មើ3ភាគ2នៅ3ភាគ2ដែល n n គឺ1គុណជាមួយ r r 8.31ហើយគុណជាមួយនឹងតេតេរបស់យើងគឺ200ណាអញ្ចឹងដើម្បីគណនាគឺយើងស៊ីលេខ2និងលេខ2មកបានអញ្ចឹងនៅសល់3គុណជាមួយនឹង 8.31 ហើយវាមាន02នេះទៀតអញ្ចឹង3ម្ដង3 3ដង9 3 4ដង24ណាកាត់កបិះ2ខ្ទង់ហើយ0នេះ2ដែរអញ្ចឹងរួចគ្នាអស់អញ្ចឹងធម្មពលក្នុងអុយរបស់យើងគឺស្មើ2493ហើយខ្នាតវាគិតជា0បាទអញ្ចឹងក៏ចប់ប៉ុណ្ណេះណាក៏យើងគេឲ្យយើងគណនាធម្មពលក្នុងហើយឡូវយើងរកឃើញណាឃើញអុយរបស់យើងគឺស្មើជាមួយនឹងបាទ2493ខ្នាតគិតជា0ឥឡូវយើងចូលដល់ខខគេឲ្យយើងគណនាបំរែបំរួលធម្មពលក្នុងអញ្ចឹងតាមរយៈប្រធានមិញអូស្មានដំបងសីតុណ្ហភាពវាគឺ200កែវិនបន្ទាប់មកវាសីតុណ្ហភាពអូស្មានឡើងរហូតដល់800កែវិនអញ្ចឹង200ឡើងដល់800អានេះគេចង់ប្រាប់ data T កាលណាស្គាល់ data T គឺយើងអាចរក data O បានតាមរយៈរូបមន្ត data O ស្មើ3ភាគ2 n r data T នេះ data O ស្មើ3ភាគ2 n r data T បន្តមកយើងរកលេខជួសជុលណា n យើងគឺ1មូល1មូលដែល data T គឺស្មើ T prime dot T ឬក៏ T ស្រាច់ dot T ដើម T ស្រាច់គឺ800 T ដើមគឺ200អញ្ចឹង8ដក2បាន400ណាខ្នាតគិតជា Kelvin ដដែលអញ្ចឹងខ្នាតត្រឹមត្រូវហើយយើងជួសជុលតែម្ដងនាំឲ្យ data O ស្មើ3ភាគ2 n n យើងគឺ1គុណជាមួយ AM 8.31ហើយគុណជាមួយនឹង data T គឺ400ណាបានអញ្ចឹងយើងទូទាត់មកនៅសល់4986ហើយ data O គឺខ្នាតគិតជា0
បានសម្រាប់លំហាត់ឧទាហរណ៍ទី1របស់យើងដែលយើងសិក្សាទៅលើបំរែបំរួលធម្មពលក្នុងគឺចប់ត្រឹមនេះបានបើមានបញ្ហាអីស្វាគមន៍ណារាល់សំណួរទាំងឡាយឥឡូវនេះយើងចូលដល់លំហាត់ទី2លំហាត់អនុវត្តទី2គេថាអូស្មန်បរិសុទ្ធមនុស្សអាតូមរីកមានពី2លីត្រទៅ4លីត្រក្រោមសម្ពាធបរិយាកាសថេរបានអញ្ចឹងគេប្រាប់ថាសម្ពាធថេរអូស្មန်រីកមានពី2ទៅ4ចឹង2គឺជាវេដើម4គឺជាវេស្រាច់បន្ទាប់មកគេឲ្យយើងគណនាបំរែបំរួលធម្មពលក្នុងអញ្ចឹងគេឲ្យយើងគណនារោគ data អុយលំហាត់នេះស្គាល់វេហើយស្គាល់ពេបន្ទាប់មករោគ data អុយតារោតាមណែបានអញ្ចឹងដើម្បីគណនារោគ data អុយគឺជាបំរែបំរួលធម្មពលក្នុងគឺយើងអាចគណនាតាមរូបមន្ត data អុយស្មើ3ភាគ2 NR data ទេប៉ុន្តែអ្វីដែលយើងត្រូវគិតនោះគឺយើងអត់ស្គាល់អិនបានអត់ស្គាល់អិនអត់ស្គាល់ data តែទៀតអាឡៅនឹងយើងត្រូវធ្វើម៉េចបានអញ្ចឹងកាលណាយើងអត់ស្គាល់ជាងយើងត្រូវការបំបែករូបមន្តអិននេះគឺយើងមិនបាច់បំបែកទេពីព្រោះគេអត់មានប្រាប់អ្វីដែលពាក់ព័ន្ធជាមួយអិនប្រាប់អត់មានប្រាប់ទេប៉ុន្តែក្នុងលំហាត់យើងគេប្រាប់សម្ពាធឲ្យប្រាប់មៀតអញ្ចឹងកាលណាប្រាប់សម្ពាធប្រាប់មៀតវាពាក់ព័ន្ធមួយសេតនភាពចឹងយើងត្រូវការបំបាយសេតនភាពចឹងសេតនភាពរបស់យើងសេតនភាពរបស់យើងគឺយើងអាចទៅសេបានថាតាទេនឹងគឺសមាទេលើដកទេអងណាសមាទេស្រាច់ដកទេដើមណែស្អីចឹងណាហើយ3ភាគ2 N A អដែលបន្ទាប់មកយើងបំបាយទេដើហើយបំបាយទេអងយើងដឹងថាក្នុងសម័យកាលស្មាតបរិសុទ្ធ PV ស្មាតអីទេបន្ទាប់មកយើងទាញទេមកនាំឲ្យទេស្មើជាមួយនឹង PV ចាយឲ្យ N A ហើយបើសិនជាតេនេះគឺជាតេអងបាទនេះអញ្ចឹងតេនេះគឺជាតេដើវេនេះក៏វេដើហើយបើសិនជាតេនេះតេអងវេនេះគឺវេអងដែរហើយហេតុអីបានពេអត់មានពេអងពេដើអញ្ចឹងពេអត់មានពេអងពេដើដោយសារតែសពៀនជាងថេណាបាទអញ្ចឹង NA ហើយ NA អាចស៊ីគ្នាបានហើយពេអាចចាប់ជាកតាបានបាទអញ្ចឹងយើងចាប់ពេជាកតាអញ្ចឹងស្មើ3ភាគ2ពេweather dot way on weather dot way on អាចស្មើជាមួយ data way ណាអញ្ចឹងសរុបមក data oi របស់យើងអាចស្មើ3ភាគ2 p data way ដែល p គឺជាសម្ពាធ data way គឺជាបំរែបំរួលមានតោះបានយើងយកលេខជួសជុលមកតែ p គឺជាសម្ពាធបរិយាកាសអញ្ចឹងសម្ពាធបរិយាកាសគឺត្រូវ 10.5 pascal បាន data way គឺជាបំរែបំរួលមានគឺស្មើមានស្រាច់ dot មានដើមហើយស្មើ4 dot 2ហើយស្មើ2ខ្នាតគឺជាលីត្របំបាយទៅ mat kip គឺគុណថែម10សេគុណ13ណាបាទអញ្ចឹងខ្នាតត្រូវហើយយើងជួសជុលតែម្ដងនាំមកដល់តាអុយស្មើ3ភាគ2គុណជាមួយនឹង p p របស់យើង10សេគុណ5គុណជាមួយនឹង data wave 2គុណ10សេគុណ13បាទ2 c ជាមួយ2អស់ផ្នែកលេខនៅសល់លេខ3 10សេគុណ13ទូទាត់ជាមួយនឹង10សេគុណ5គឺនៅសល់2អញ្ចឹងនាំឲ្យ data អុយរបស់យើងគឺស្មើ302ឬក៏ស្មើ300បាទអញ្ចឹងសម្រាប់លំហាត់លេខ2ចប់ត្រឹមនេះបានឃើញចម្លើយហើយចប់ណាបាទដូចនេះ data អុយរបស់យើងគឺស្មើ300ខ្នាតគិតជា0បាទហើយយល់បានទេបងប្អូនសម្រាប់លំហាត់ថ្ងៃនេះបាទយើងដល់ម៉ោងហើយអញ្ចឹងលោកគ្រូសូមអរគុណដែលបានចូលរួមទស្សនាវីដេអូមួយនេះហើយសង្ឃឹមថាបងប្អូនអាចទទួលយកនៅអ្វីដែលលោកគ្រូបង្ហាញក្នុងវីដេអូមួយនេះហើយរាល់ចង្វល់កំភ្លេចណាអាច
comment មកសួរបានណាបាទហើយកុំភ្លេចរងចាំទស្សនាវីដេអូភាគបន្តនៃមេរៀនយើងក៏ដូចជាមេរៀនផ្សេងផ្សេងទៀតបាទហើយកុំភ្លេចចុច Subscribe Channel របស់លោកគ្រូផងបាទ Channel យើងគឺឈ្មោះថា Math Mass ណា Channel Math បាទសូមអរគុណសូមជម្រាបលា Bye bye.